Okay, so today I'm going to talk about the channel DailyMarkTips. I'm going to talk about the channel DailyMarkTips. I'm going to talk about the check the extension, check the repeat that you upload. ចូលទៅកាន់ដេតាបេសរបស់យើងអញ្ចឹងនៅវីដេអូមុនខ្ញុំបានបង្ហាញឲ្យគ្នារួចហើយពីរបៀបនៃការអាប់ឡូតព្រីវីវរូបភាពចូលទៅកាន់ដេតាបេសរបស់យើងអញ្ចឹងខ្ញុំចុចឈប់ស្វាខ្ញុំមកទីអស់សាថ្មីរួចហើយរើសរូបភាពដែលអ្នកគ្នាចង់បានបន្តទៀតអូខេយើងទៅកាន់ហ្វាយខ្ញុំមកលុបរូបភាពនេះចោលសិនអូមុនខ្ញុំបានបង្ហាញឲ្យគ្នាពីការស្តររូបភាពហ្នឹងអញ្ចឹងខ្ញុំលុបវាចោល โอเคអញ្ចឹងនៅពេលដែលយើងចុច upload post រូបភាពហ្នឹងវានឹងបោះចូលទៅក្នុងហ្វាយរបស់យើងប៉ុបឃើញទេអញ្ចឹងលើនេះគឺយើងឆែកវាសិនអញ្ចឹងឆែកវាទីមួយគឺយើងនឹងឆែក extension របស់វាតែម្ដងយើងនឹងប្រកាសឬឡា extension allow extension យ៉ាងណា allow ex ស្មាគឺមានជា JPG ចេះខ្ញុំសម្រាប់ពី code តែម្ដងដើម្បីនេះការទីលឿនអញ្ចឹងយើងបង្កើតអារ៉េថ្មីមួយមកអារ៉េមាន GIF PNG និង JPG អញ្ចឹងក្រៅពីហ្វាល់នេះគឺយើងអត់ឲ្យទេបន្តមកទៀតគឺយើងប្រកាសមួយដើម្បី check វាអញ្ចឹងខ្ញុំប្រកាសឲ្យនេះមួយ ពី8នេះមានតែ extension អញ្ចឹងយើងដាក់ថាប្រសិនបើនៅក្នុង array in array ណាដុល្លារ EHT នឹងអាឡាវអញ្ចឹងអាឡាវនេះគឺយើងដាក់អាឡាវពី8អញ្ចឹងអាឡាវពី8ហ្នឹងហើយបើសិនជាហ្នឹងគឺយើងឲ្យ echo វាគឺ your file is not image change your file is not in image change your check panang mui change your care person chỉ tùy tình năng cứ ai biết insert cho các nó để các bạn làm gì change your panang mui dừng chặt làm tay chúng xem refresh để mà đầu tiết xem chụp file tầm tay lực nít như nhau mọt đặt file xây từ mà đó là nhau mà cần desktop nhau mà rớt carrel đó check open rồi check trong tiện thể upload check cái này nè undefined là bộ file này online thì đọc bốn your file is not in me chứ là cái này your file is not in me nên là giờ ai upload mà này chứ là get score file này okay file này thì dương trở đặt nơi img.name tôi dừng đặt cho một file để bị chập bàn khi khăn lờ ok chẳng dừng tạm đón tiết là mấy mình sẽ thì bật chỉ trong trái chẳng hiểm chú cái ở trò again chẳng mà upload cứ your file is not image chẳng ở trái gì nhé chẳng ở dừng check và to mà tiết cứ edit dừng check sai bằng việc mà đòn cứ mình đây là dừng check dừng ai tất cả người cùng lại muối ដុល្លារ img.size user.photo នឹង check មួយទៀតដើម្បីចាប់ឫសាយគឺសាយតែម្ដងអូខេអញ្ចឹង lif មួយទៀត lif mình chết cứ giờ mình check ha person mà là img.size này size này hồng chia mùi mề chắc mùi mề cứ mà là mùi con bảy kilo bảy rồi đấy chẳng giờ mình ao với echo riêng ao echo với cứ your image is large make it large. Okay, chẳng dừng tôi cả refresh again. Okay, chẳng dừng chụp file, nhóm chụp làm tôi cả
រកនៅរូបភាពដែលខ្ញុំត្រូវធ្វើការបំផុសចុចមកត្រង់ពាក្យថាកាមេរ៉ាហើយលោកក៏ sample ឥឡូវខ្ញុំតេរូបភាពមួយដាក់ចូល open ចុច upload your image is large អញ្ចឹងតើរូបភាពមួយនោះទំហំប៉ុណ្ណាដែលវាថាធំនោះអញ្ចឹងយើងចុចមកត្រង់ពាក្យថាកាមេរ៉ាឬហើយចុចមកត្រង់ពាក្យថា logo sample អញ្ចឹងខ្ញុំតេមើលមួយមួយចុចមកមួយមួយដែរអញ្ចឹងរូបភាពមួយនេះគឺយើងមើលឥឡូវនេះគឺ35 kilobyte 142អាចអូខេអញ្ចឹងកាលនេះខោនេះគឺត្រឹម1000ទេអញ្ចឹងយើងដាក់1មេគឺស្មើនឹង1000គីឡូបៃអញ្ចឹងយើងអាចបំបែកលើនេះគឺយើងដាក់ថា1មេ into byte 1 into byte អញ្ចឹង1 byte ស្មើ8.1 គីឡូបៃអញ្ចឹង1មេក្បៃគឺស្មើនឹងប៉ុណ្ណេះ1មេគឺស្មើនឹងប៉ុណ្ណឹងហើយអញ្ចឹងខ្ញុំដាក់ថានេះគឺសម្រាប់តែ1មេទេគឺឈ្មោះ1លានណានេះ1មេ2 4អានេះ1មេណាអញ្ចឹងរូបភាពយើងអាចតេសថ្មីជួយយើងឈូសស្វាលអញ្ចឹងរូបភាពទាំងអស់នេះគឺសិតតែអត់បាន1មេទេអញ្ចឹងខ្ញុំស្លេចមក open អញ្ចឹងយើងអាច upload បានណា upload post insert success អញ្ចឹងណាប៉ុន្តែឥឡូវយើងឈូសស្វាលសិតថ្មីយើងទៅ desktop យើង upload នេះ shortcut មួយទៅចុច open ជួយ upload អញ្ចឹង your file is not image ទេអញ្ចឹងរូបភាពមិនជា image ទេអញ្ចឹងនៅពេលដែលយើងរើសរូបភាពវិញទីណាខ្ញុំរើសរូបភាពវិញខ្ញុំរើសខ្ញុំទៅឆែកមើលសិនតើរូបភាពណាមកមេមានរូបភាពមកមេសិតអូនេះរូបភាពនេះគឺ2មេណាទំហំវាគឺ2មេអញ្ចឹងបើទំហំ2មេក៏យើងអាចឲ្យអាប់ឡូតចូលដែរអញ្ចឹងយើងចុចមកកាមេរ៉ា logo sample អូខេនៃឯងជីចុច open អាប់ឡូតអាយ៉ាចូល2មេក៏ចូលដែរអូខេអញ្ចឹងដោយសារយើងកំណត់ទំហំសាយឲ្យត្រូវសាយនេះយើងដាក់ស្មើឬធំជាងអូខេធំជាងណាធំជាងឬបានន័យថាតូចជាងឬស្មើអូខេបានន័យថាប៉ុណ្្នឹងឯងអញ្ចឹងយើងអាប់ឡូតសាថ្មីអានេះពេលនេះគឺណាអូខេយើងអាប់ឡូតសាថ្មីឈូហ្វាលនេះឯងគឺរូបភាព2មេអញ្ចឹងវាមិនអាចអាប់ឡូតបានទេណា your image is large អូខេអញ្ចឹងយើងមើលកូដសាថ្មីខ្ញុំសូមបញ្ចូលសាថ្មីអញ្ចឹងជាដំបូងគឺយើង check ថាតើរូបភាពហ្នឹងគឺមាន extension gif png ឬ jpg បើសិនជាមានអូខេអញ្ចឹងវា check ម្ដងទៀតតើទំហំវាធំជាងមកមេអត់មកធំជាងអត់ឲ្យ upload ចូលទេប៉ុន្តែបើត្រូវបើន័យថាកូដពីលក្ខខណ្ឌដែលយើងកំណត់ពីលើគឺឲ្យ insert ចូលអញ្ចឹងគឺមានតែប៉ុណ្្នឹងឯងគឺអត់មានបានទេអ្នកនេះអាច copy កូដហ្នឹងយកទៅប្រើបានអ្នកនេះអាច copy នៅក្រោម link description នៃវីដេអូនេះបានអូខេអញ្ចឹងវីដេអូខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងអរគុណច្រើនចំពោះការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយថ្មីទៀតអូខេបាយបាយ